គេសិតតែពួកប្តីខ្មែរយកទេយកប្តីចិន បាក់ អីឌីខ្មែរកប់កប់មាត់សិតតែពួកប្រុសខ្មែរស្អាតយកទេមានសួរប្រុសខ្មែរយកនេះឯងទៅ ពួកបង TikTok មកឥឡូវស្រីចិនឥឡូវស្រីចិនមួយចំនួនខ្លះគេកាន់ជើងគ្នាទទួលស្គាល់ថាចិនវាមានលុយចឹងមកស្រឡាញ់លុយយកលុយទៅណាគេស្រឡាញ់លុយដែរទទួលស្គាល់តែហាមឌីប្រុសខ្មែរសិតតែពួកខ្មែរសិតតែពួកប្រុសខ្មែរសិតតែអត់យកទេអើយខ្មែរខ្លះគេអត់លុយខ្មែរខ្លះគេមានលុយដែរវាមិនអត់ទាំងអស់ទេ ចា អញ្ចឹងឯងបើស្រឡាញ់លុយយកលុយទៅស្រឡាញ់ចិនយកចិនទៅតែហាមឌីប្រុសខ្មែរបានហើយចុះមកឃើញវីដេអូនេះជួយ share ម្នាក់មួយផងឲ្យពួកមីស្រីចិនពួកមីមួយចំនួនដែលវាយកប្តីចិនណាពួកមីមួយចំនួនណាឲ្យវាបានឃើញ ចា ឌីខ្មែរកប់កប់មាត់ណា ក្តៅណាស់ បងមានលាក់ខ្លួនទេតែសំខាន់បង្គោលម្នាក់ហ្នឹងឌីមកប្រុសខ្មែរមុនឌីសិតតែពួកប្រុសខ្មែរស្អាតយកទេសិតតែដាក់កញ្ញាសាពួកប្រុសខ្មែរស្អាតពួកអាឡានកិនពួកអាឡានអូមកពួកប្រុសខ្មែរហ្នឹងអន់ណាស់ទៅហ៎អត់ឌីប្រុសខ្មែរកប់កប់មាត់មែនមកជឿតែប្រុសចិនហ្នឹងឯង បងសួរអញ្ចេះអូនឯងយកប្តីចិនដែរមែន បានចេញមកកាន់ជើងគ្នាហ្នឹងហ៎ឲ្យមួយខុសហើយកុំឲ្យមួយខុសទៀតអីឌីខ្មែរកប់កប់មាត់សិតតែពួកប្រុសខ្មែរស្អាតយកទេមានសួរប្រុសខ្មែរយកនេះឯងទៅហ៎វីដេអូសៀម្នាក់មួយបងអ្នកនរគ្នាឃើញវីដេអូនេះហើយសៀឲ្យមង្គលមានមួយនោះដែរឌីខ្មែរយើងណាសិតតែប្រុសខ្មែរស្អាតយកទេ គេសិតតែពួកប្តីខ្មែរយកទេយកប្តីចិន បាក់ វីដេអូឲ្យដាំទៅពួកមីមួយចំនួនដែលវាយកប្តីចិនពួកមីមុខលុយពួកហងមុខលុយហ្មងហ៎មិនឌីខ្មែរកប់កប់សិតតែពួកប្រុសខ្មែរសិតតែយកទេទទួលស្គាល់ថាខ្មែរខ្លះវាអត់លុយមែនខ្មែរខ្លះក៏គេមានលុយដែរអញ្ចឹងកុំឌីប្រុសខ្មែរពេកបើស្រឡាញ់លុយយកលុយទៅតែហាមឌីខ្មែរអេពួកមីមួយចំនួនដែលវាស្រឡាញ់ចិននេះវីដេអូ share ពួកវាបានឃើញហង Oppo មែន Oppo មើលខ្លួនឯងទៅ ឯងដល់សំលេងស៊ីន កុំលេងស៊ីនសំលេងស៊ីន ឥឡូវអត់និយាយច្រើនទេ Oppo Oppo មើលខ្លួនឯងហើយមើលប្រើ iPhone ទេនៅតែ Oppo Oppo យើងប្រើ iPhone មិនប្រើ Oppo ឯងមើលឲ្យហើយនេះមើលមើលឲ្យច្បាស់នៅ Oppo iPhone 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 ខ្លាំងអ អ្នកម្នាក់គេថាខ្ញុំប្រើ Oppo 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 មើលខ្លួនឯងទៅគេថាមនុស្សប្រើ iPhone នោះតែ Oppo Oppo ឥឡូវអត់និយាយអីច្រើនទេ Oppo Oppo មើលខ្លួនឯងទៅគេថាមនុស្សប្រើ iPhone ទេតែ Oppo Oppo ច្រំដែរច្រំដែរ ស្អីយ៉ា